ខ្ញុំឈ្មោះបុកវ៉ាខ្ញុំកើតនៅក្នុងឆ្នាំ1980នៅក្នុងស្រុកលំផាត់ខេត្តរតនគិរីពេលនេះខ្ញុំមានអាយុ39ឆ្នាំហើយឪពុកខ្ញុំគឺជាដំរីព្រៃខ្ញុំកើតនៅផ្ទះរបស់អ្នកស្រុកអ្នកភូមិទេម៉ូរបស់ខ្ញុំនិយាយថាខ្ញុំគឺជាដំរីដែលធំជាងគេនិងស្អាតជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាម៉ូរបស់ខ្ញុំបញ្ជាក់ទៀតថាខ្ញុំមានលក្ខណៈល្អប្លែកខុសគេតែមួយគត់នេះគាត់នេះហើយគឺជាម៉ូរបស់ខ្ញុំគាត់ឈ្មោះលោករឿនគាត់គឺជាជនជាតិដើមភាគតិចព្រៃអរ៉ាពីពូបវ៉ានេះប្រវត្តិវាគឺបើនិយាយចរិតវាពិបាកពិបាកបន្តិចបាទមកក្រៅពីមកហ្នឹងបើសិនតែហួសពីខ្ញុំក៏ពិបាកដែរបាទពីពិបាកចរិតវាគឺចរិតវាខ្លាំងមកហ្នឹងនោះណាបវ៉ាជាមួយខ្ញុំដូចខ្ញុំថាប្រតិភពអញ្ចឹងថាកូនក៏វាត្រូវដែរជាមួយដូចថាប្រពន្ធខ្ញុំក៏ត្រូវដែរដូចប្តីប្រពន្ធអញ្ចឹងស្រឡាញ់វាស្រឡាញ់ខ្ញុំទៅប៉ុណ្ណឹងដូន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 ខ្ញុំធ្លាប់រស់នៅជាមួយមនុស្សម្នានៅតំបន់ព្រៃភ្នំពួកគេប្រើខ្ញុំឲ្យដឹកជញ្ជូនរបស់របរបន្តិចបន្តួចកំពេចកំពុកហើយពេលខ្លះខ្ញុំក៏ទៅបបាញ់សัตว์ជាមួយពួកគេដែរតើលោកអ្នកដឹងទេកាលពីដើមឡើយមានដំរីច្រើនណាស់នៅក្នុងខេត្តរតនគិរីនេះពេលនោះម្ចាស់របស់ពួកយើងត្រូវបានគេចាត់ទុកថាជាសិទ្ធិស្រុកស្រែប៉ុន្តែអ្វីៗបានផ្លាស់ប្ដូរអស់ទៅហើយដំរីព្រៃដែលជាបងប្អូនរបស់ពួកយើងស្ទើរតែគ្មានព្រៃសម្រាប់ជ្រកកោនទៀតឡើយរីឯគ្នាយើងផ្សេងទៀតដែលធ្លាប់ជួយសម្រួលការងារប្រចាំថ្ងៃរបស់មនុស្សក៏ត្រូវបានជំនួសដោយយានយន្តផ្សេងដែរសប្ដាហ៍នេះនៅសល់តែយើង4ក្បាលប៉ុណ្ណោះដែលបន្តរស់នៅក្នុងខេត្តរតនគិរីពួកយើងកំពុងរស់នៅជាមួយគ្នានៅទីនេះនៅក្នុងព្រៃក្រាស់ទៀងដែលមានសមាគមអៃរាវតាជាអ្នកចិញ្ចឹមបីបាច់ថែរក្សាជីវិតរបស់ពួកយើងខ្ញុំសូមណែនាំឲ្យស្គាល់បងប្អូនខ្ញុំគាត់នេះគឺបងខាំសែនគាត់មានអាយុបងខ្ញុំមួយឆ្នាំម៉ូមុនដែលស្រឡាញ់បងខាំសែនយ៉ាងខ្លាំងនោះបានសម្លាប់ខ្លួនឯងបន្ទាប់ពីកូនកូនរបស់ពួកគាត់បានកាត់ភ្លុកបងខាំសែនយកទៅលក់ខ្ញុំស្គាល់បងខាំសែនតាំងពីយូរយារណាស់មកហើយកាលពីខ្ញុំនៅតូចខ្ញុំខ្លាចគាត់ក៏ប៉ុន្តែឥឡូវនេះគាត់ខ្លាចខ្ញុំវិញតែទោះយ៉ាងណាក៏ដោយគាត់ក្លាហានណាស់បើមិនជឿទេសួរម៉ូបងខាំសែនទៅតាខាំសែនតាំងពីខ្ញុំធ្វើមកឲ្យគេ2ឆ្នាំ3ឆ្នាំវាឆ្អីវាអត់ខ្លាចទាំងអស់ទាំងម៉ូតូឡានរថយន្តដល់តាមផ្លូវជាតិអត់អីទេអត់រត់អត់អីអត់កលែងទេតែវាអត់ជុលចិត្តមនុស្សក្រៅពីមកវាអត់បានទេម៉ាមួយនេះវិញគឺបាក់ម៉ៃវាក៏រស់នៅជាមួយយើងដែរវាមានអាយុ32ឆ្នាំមនុស្សគ្រប់រូបនៅក្នុងប្រទេសកម្ពុជាស្ទើរតែស្គាល់ប្រវត្តិវាទៅហើយវាបានរត់គេចខ្លួនតែត្រូវបានម្ចាស់របស់វាចាប់មកវិញនៅពេលដែលវាកំពុងរត់តាមដំរីញីមួយក្បាលក្រោយមកម្ចាស់វាក៏បានបាត់បង់ជីវិតអ្នកភូមិគិតថាបាក់ម៉ៃគឺជាអ្នកសម្លាប់ដូច្នេះហើយបានជាពួកគេចង់សងសឹកដោយចោកបងអត់អាហារបាក់ម៉ៃឲ្យស្លាប់តែម្ដងតែជាសំណាងល្អបាក់ម៉ៃត្រូវបានសង្គ្រោះជីវិតដោយសមាគមអៃរាវតាThank you.
បន្តមកទៀតនេះនៃអ៊ីកែលនាងមានអាយុ32ឆ្នាំដំណើរនឹងបាក់ម៉ៃអំបញ្ញមិញដែរម៉ែរបស់អ៊ីកែលត្រូវបានគេសម្លាប់ដើម្បីយកភ្លុកតាំងតែពីអ៊ីកែលមានអាយុ2ឆ្នាំម្លេះពេលអ៊ីកែលអាយុបាន7ឆ្នាំអ៊ីកែលត្រូវបានមនុស្សប្រើឲ្យដឹកឈើឆ្លងកាត់ព្រំដែនយ៉ាងលំបាកលំបិនជាទីបំផុតប៉ុន្តែឥឡូវនេះនាងរស់នៅស្រណុកសុខស្រួលជាមួយយើងកាលពីនាងមកដល់សមាគមនេះដំបូងនាងមានរាងរើស្គមស្គាំងតែឥឡូវនេះមើលណោះនាងមានរូបរាងស្អាតណាស់នាងស្រឡាញ់ខ្ញុំតែម្នាក់គត់នាងមិនដែរទៅជិតបងខំសែននិងបាក់ម៉ៃទេតាមពិតទៅបាក់ម៉ៃក៏ស្រឡាញ់នាងដែរតែនាងមិនព្រមខ្ញុំមិនសប្បាយចិត្តសោះនៅពេលដែលដឹងថាយើងគឺជាដំរីតែ4ក្បាលចុងក្រោយនៅក្នុងខេត្តរតនគិរីខ្ញុំគិតដល់អតីតកាលដែលយើងមានចំនួនច្រើននៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបានបម្រើព្រះមហាក្សត្រនៅក្នុងការធ្វើសឹកសង្គ្រាមយើងបានរួមចំណែកសាងសង់ប្រាសាទដើម្បីឧទ្ទិសថ្វាយអាទិទេពយើងធ្លាប់ជានិមិត្តរូបនៃអំណាចរបស់ព្រះមហាក្សត្រយើងធ្លាប់បម្រើប្រជាជននៅក្នុងការដឹកជញ្ជូនឈើសម្រាប់សង់ផ្ទះដឹកជញ្ជូនម្ហូបអាហារនិងដើរបបបាញ់ជាមួយពួកគេទៀតផងកាលពីសម័យបុរាណមនុស្សគោរពបូជាអំណាចនិងបញ្ញាញាណរបស់ពួកយើងមនុស្សបានសង់រូបព្រះគីណេសដែលជាព្រះប្រកបដោយបញ្ញាញាណនិងដែលមានប្រកេះជាសត្វដំរីទៀតផងពេលខ្លះខ្ញុំសួរខ្លួនឯងថាតើមនុស្សលែងស្រឡាញ់យើងទៀតហើយមែនទេទេខ្ញុំមិនជឿទេនៅពេលដែលឃើញក្រុមអ្នកទេសចរមកទីនេះដើម្បីជួបពួកយើងខ្ញុំច្បាស់ណាស់ថាវាមិនអញ្ចឹងទេពួកគេមកលេងយើងពីព្រោះពួកគេមិនចង់បាត់បង់យើងពួកគេដឹងថាប្រសិនបើយើងបាត់បង់ហើយប្រសិនបើមកនៅក្នុងតំបន់ព្រៃភ្នំយើងបាត់បង់ដែរនោះគឺប្រៀបដូចជាការបាត់បង់ចំណែកមួយនៃព្រលឹងរបស់ខ្មែរអ្នកដឹងទេខ្ញុំតែងស្រមៃថាអ៊ីកែវនិងខ្ញុំពួកយើងនៅមានកូនជាមួយគ្នាខ្ញុំចង់ឃើញកូនខ្ញុំធំធាត់នៅទីនេះនៅក្នុងព្រៃក្រាទៀនហើយនៅថ្ងៃមួយគេនឹងមានមាត់ធំប៉ុនខ្ញុំនិងអាយុដូចខ្ញុំពេលនោះខ្ញុំប្រហែលជាលែងនៅទីនេះទៀតហើយគេនឹងនៅទីនេះជំនួសខ្ញុំហើយគេនឹងបន្តប្រលឹងខ្មែរឲ្យស្ថិតនៅជានិរន្តរ៍ខ្ញុំបង្កើតសមាគមអភិរក្សដំរីខ្មែរអៃរាវតានេះកើតឡើងដោយសារខ្ញុំមានបំណងចង់ជួយអភិរក្សសត្វដំរីនៅប្រទេសខ្មែរយើងព្រោះថាឥឡូវចិត្តផុចពូជអស់ហើយចាហើយក៏ចង់មានបំណងចង់បង្កាត់ពូជដំរីដែរព្រោះដំរីនៅស្រុកខ្មែរយើងមានតែ69ក្បាលទេដំរីស្រុកចាហើយម្យ៉ាងទៀតនោះវត្តមានដល់ដំរីក៏អាចជួយជំរុញនិងលើកតម្កើងវិស័យអេកូទេសចរផងដែរចា៎ហើយភ្ញៀវគាត់ពេលគាត់ទៅលេងរតនគិរីអញ្ចឹងទៅក៏គាត់បានជិះដើរលេងនៅក្នុងព្រៃជាមួយសត្វដំរីបានដឹងពីប្រវត្តិដំរីនិងមនុស្សនិងដំរីជួយប្រទេសខ្មែរយើងជួយប្រជាជនខ្មែរយើងដើម្បីកសាងប្រទេសជាតិឲ្យមានភាពបដងម្ដំតាំងពីសម័យមុនអង្គររហូតដល់សម័យអង្គរមកដល់បច្ចុប្បន្ននេះផងដែរចា៎ដោយម្ចាស់ស្រីរបស់ខ្ញុំមានប្រសាសន៍អ៊ីចឹងខ្ញុំក៏ចង់ឃើញមនុស្សម្នាស្រឡាញ់យើងដូចមុនហើយខ្ញុំក៏ចង់ឃើញពួកយើងកើតជាកូនពូនជាចៅនៅលើទឹកដីសុវណ្ណភូមិដ៏សម្បូរសប្បាយឡើងវិញម្ដងទៀតដែរ